របស់នឹងគួរណាចឹងសោះទៅបីខ្ញុំឲ្យមិញសង្ស័យបាបកម្មមានពិតទេ ចុះឯងនៅមើលអីទៀតឯងទៅវិញ ចុះបងឯងអត់ឲ្យលុយខ្លាញ់ខ្ញុំទៅទិញទឹកអីបងញ៉ា លុយស្អីឯងទៅ បងឯងចេះយ៉ាងដាក់ខ្ញុំថាអីបងបងឯងឃើញខ្ញុំក្រមែន ស្អីមកធ្វើទូកំសត់អីចិត្តអញអញសួរម្ដងទៀតអញចេញចេញ ឡូវបងឯងបែរឲ្យបងច្រើនហើយបងឲ្យបង1000ក៏បានដែរបងបងទៅទិញទឹកហូប ណៃញ៉ា បងឯងត្រូវការប្រើបងមែនបង បងអត់មានការអីប្រើឯងទេបងថាឲ្យលើណៃ20000ចាយហ្នឹងណា ហើយហញឲ្យលុយវាទៅឲ្យយើងចិត្តដល់ថ្ងៃបងបន្ទប់ហ្នឹងណា អត់អីទេបងបងឯងអត់មានលុយបងទុកទុកបងខ្លួនឯងទេបង អត់អីចាំអងអូន អូយ អឺឡើងឆាបាក់មក បងអើយសុំ1000ណាឆែកទឹកណា ស្អីរះជួបមកពួកឯងឃើញអាសុំលុយមកអត់មានអីថ្មីយ៉ាងហ្នឹងសោះ អូនក៏មិនចង់សុំដែរបងអើយសារបងអូនផ្កាជើងហៅអីវាអត់បាន អើយផ្កាជើងស្អីគេល្បិចរបស់ឯងហ្មងហ្នឹងចង់បានលុយគេហ្នឹងចង់គេផ្កាជើងដែរមិនគេរកបានណា បងអើយអូនស្រេកទឹកទៅទិញទឹកអូនតិចមក បើអូនចាំតិចឥឡូវតែតឹងសង្សាញមកចាំអញឲ្យលុយឲ្យចាយ បាត់បងអត់អីឲ្យលុយមកចាំអូនទៅទិញឲ្យ អេបងទិញទឹក1000មួយថ្ងៃឲ្យលុយវាលើសមែន អើយអានេះជាល្បិចរបស់បងអូនបើមិនធ្វើចឹងវាមិនទិញឲ្យយើងអូនញ៉ាលុយ បាទបង ទៅទិញទឹកឲ្យអញអញមិនស៊ីដាច់លុយអញណាអញស៊ីដាច់លុយអញអញជួបមួយថ្ងៃក្រោយបាក់ជើងមកអញឯង អេបងតិចវាស៊ីដាច់លុយយើងទៅវាទៅបាត់ទេណា បងមកមុខវាវាមិនហ៊ានធ្វើចឹងឯអូនអានេះ អត់អីទេបងបងអើយអាចទុកចិត្តបងអូនបានបងអូនផ្កាជើងមែនតែមិនផ្កាជ្រឹកទេបង អើឲ្យដូចមកឯងទៅលឿនលឿនអញចាំហ្នឹង បាទបង យេអានេះនិយាយម្ដងក៏វាធ្វើដូចអ្នកបានរៀនចេះដឹងចឹងហ្នឹង trời ơi សួរសល់4000បងនឹងឲ្យណាតែគាត់ឲ្យចំណាយចិត្តមិនអើយអូអេមក ថាជីវិតយើងទៅបាក់ជីវិតអាអូននេះបាក់លើយើងទៀតមើលបាក់ជើង អឺមែនតាយើងប៉នេះសំណាងឯនេះ thấyលេងធ្វើលាក់លាក់ហ្នឹង ខ្ញុំលេងឆាតមួយមិត្តភក្តិហ្នឹងណាខ្ញុំអើយយកផ្លេចយកកៅអៅឲ្យគេហ៎ មើលសង្សារចាំងប្រហែលថាមិត្តភក្តិ មានណាអូនលេងមួយមិត្តភក្តិតើគេផ្លេចយកកៅអៅមក មិនចង់តាក់តងគេវិញមែន អត់ទេយកយកទៅចង់ប្រច័នខុសរឿងហ្មងឯងបើមួយថ្ងៃមិនទុកចិត្តអូនទេបែកគ្នា ស្អីគេបែកគ្នាខកចេញនឹងវើមកខ្ញុំដឹងដល់ប្រយោជន៍យើងថាបើខ្ញុំដឹងថាចរិតយើងអញ្ចឹងក៏ខ្ញុំមិនយកយើងដែរ បងអើយបងទឹកបងឯងមកដល់ហើយបង ចុះឯងហាវហាវមកម៉ែអាខ្លាចលឺអី សុំទោសហងបងនឹងខ្ញុំនិយាយដាក់បងឯងលឺលឺពេក trời ơi លុយ4000នោះបានលើអញអត់ទេនេះបងលុយឲ្យទឹកបងឯងមកដល់ហើយ លុយនឹងគ្រប់អត់ហ៎ គ្រប់តើបង អត់គ្រប់ដែរដល់ងាប់មកឯងចុះឯងនៅមើលអីទៀតឯងទៅវិញ ចុះបងឯងអត់ឲ្យលុយខ្លាញ់ខ្ញុំទៅទិញទឹកអីបងញ៉ា លុយស្អីឯងទៅ បងឯងធ្វើយ៉ាងដាក់ខ្ញុំធ្វើអីបងបងឯងឃើញខ្ញុំក្រមែន ស្អីមកធ្វើទូកំសត់អីចិត្តអញអញសួរម្ដងទៀតអញចេញចេញ ហូបបងឡូវបងឯងបែរឲ្យបងច្រើនហើយបងឲ្យបង1000ក៏បានដែរបងបងទៅទិញទឹកហូប ចានេះដល់ហ៊ានទៅប៉ែអញដល់អញដាក់កំពុងមកហើយ ម៉ែបងដូចច្រឡោះពេកទេ អូមិនដល់ថ្នាក់វាយគ្នាអញ្ចឹង ណែយើងកុំលើសពេកខាងខ្ញុំមកមិននិយាយមួយខ្ញុំមកធ្វើបាបគ្នាធ្វើអី ស្មានខ្ញុំមកចង់វាយមែនបើចរិតវាមិនផ្លូវដាក់ខ្ញុំក៏ខ្ញុំវាយវាដែរ ហើយខ្ញុំមកតែយើងណាដូចចង់ឈួតមកនេះនេះអាអូនងើបមកកុំឲ្យគេវាយថែម បាទបង ឯងកុំឲ្យជួបថ្ងៃក្រោយទៀតឯងចាក់ខ្លួន មកជិបសិនអូន មានកាយមែនបង អូនឯងមកនេះមកបងមានការផ្លាត់អូន បងឯងត្រូវការប្រើប្អូនមែនបង បងមានការអីប្រើអូនឯងឯងបងថាឲ្យលុយអូនឯង20000ចាយហ្នឹងណា ហេថ្ងៃលុយវាទៅយើងចិត្តដល់ថ្ងៃបងបន្ទប់ឯណា អត់អីទេបងបងឯងអត់មានលុយបងបន្ទប់ទុកបងខ្លួនឯងទេបង អត់អីអូនចាំបងឲ្យ ហេខែហ្នឹងហើយបងបន្ទប់អ្នកឯងណាយ៉ាតែមានលុយបងយកដឹងឯណា អត់អីទេទៅ អូយ អឺដើមឆាបាក់មក ជុំព្រាបងឯងតំណាងម៉េះ អូនអើយបងភ័យចង់អស់ព្រលឹងឯនេះហើយជាបងថាល្អមួយឯងបានមកឈើវាថ្នាក់ត្រូវបងហ៎ ខ្ញុំមិនដឹងមិនដែរបងតែមុននឹងម៉ាក់ប៉ាមស្លាប់ទៅក៏ប្រាប់ខ្ញុំមកឲ្យធ្វើតែអំពើល្អឯង ម៉ែនេះអូនចាប់ពីថ្ងៃទៅយើងរួមគ្នាធ្វើអំពើល្អទាំងអស់គ្នាអូននេះបងឲ្យអូនឯង20000អូន អរគុណច្រើនណាស់បង អេពួកឯងគេរួមតយមកលឿនអូមកយាយអឺបងមកយាយ បងមកយាយ អូយអូយដឹងមិនម៉ែនេះ អីហ្នឹងបង អូកាត់ដួលម៉ូតូកាត់ដួលម៉ូតូអូន អឺបងមួយវ័យខ្ញុំដែរហើយចុះបងឯងមិនទេទៅហៅឡានពេទ្យទៅជួយគាត់ អូអូសេលីទៅហាឡានពេទ្យឲ្យលឿនមកទៅហាឡានពេទ្យ អឺចាំអញទេ ហឹមបងនឹងគូណាចឹងសោះទៅវ័យខ្ញុំហើយមិញសង្ស័យបាបកម្មមានពិតទេ វីដេអូនេះដែរពួកខ្ញុំបង្កើតឡើងគ្រាន់តែចង់ឲ្យពុកម៉ែបងប្អូនស្រឡាញ់ក៏ដូចជាចូលចិត្តពួកខ្ញុំជួយ follow page ខ្ញុំម្នាក់មួយផងណាដើម្បីខ្ញុំមានកម្លាំងចិត្តថតឲ្យបងប្អូនមើលទៀត។